ស្រាបៀកកម្ពុជាស្រាបៀកជាតិមោទនភាពជាតិបូរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ Mazda BT ហាសប្រូថ្មីជំរុញអវយវ័យคล้ายចកាពុតបានគីសប្លូតាពីរយធ្វើឲ្យស្បែកសភ្លឺរលោងមានមុនស្នែមទៀះទាញអារម្មណ៍គ្រប់ក្រសែភ្នែកសហការឧបត្ថម្ភដោយហើយសេចក្តីពើកម្លាំងខារបាវមានបន្ថែមវីតាមីន B2 ចំនួនខួរក្បាលអូឡាទេនេះជានៃសម្រាប់នឹងសុខភាពសាំងពូតអាយធីជំនួយសុខភាពពើកម្លាំងហើយជាជំរើសដ៏ល្អសម្រាប់មនុស្សពេញវ័យហេលីស្តាមានបម្រើជូនសេវាកម្មហោះហើរសម្រាប់បម្រើឲ្យវិស័យទេសចរណ៍ងាយស្រួលធ្លាក់គឺមានតែខោត្រណប់ប្រុសទាន់សម័យ KLC សូមទទួលយកបទពិសោធន៍សួរគីពីរមណីយដ្ឋានឋានសួគ៌បូគូ បាទនៅក្នុងពេលនេះវត្តមានតារាក្រយូទាំង3ក្រុមកំពុងតែស្ថិតនៅក្នុងស្ទូឌីយោនៃកម្មវិធីរបស់យើងខ្ញុំនៅក្នុងពេលបន្តិចនេះលោកអ្នកនៅបានជ្រាបថាតើពួកគាត់ទាំងអស់គ្នាក្រោយពីបញ្ចប់បេសកកម្មពួកគាត់នឹងត្រៀមខ្លួនយ៉ាងណាដើម្បីជួបជាមួយនឹងទ្រូទស្សនជនក៏ដូចជាបងប្អូនដែលតែងតែផ្ញើសារគាំទ្រពួកគាត់នៅក្នុងសប្តាហ៍ថ្មីមួយវិធីផងដែរនៅក្នុងថ្ងៃនេះកម្មវិធីរបស់យើងខ្ញុំក៏នឹងធ្វើការប្រក
ในครั้งนี้ส่งน้องมารอมเอาลูกเนี่ยแต่จูบจมูกหนึ่งตราเกิดอยู่ทางใบกระมือต่อแต่บาดจมูกสู้แต่งอคณีบาดสกสบายแต่งอคณีบาดกล่าวพิบานจูบในแต่งอคณีแต่งใบกระมือจังเติ้ลนักเคยดอกนุสาวรีการเวทีระบายยิงปัสกะกรรมระยะเปรย์พาจีบุญง่ายเนี่ยบาดจมูกหนึ่งปัสกะกรรมโซนโซนใบประสันบาดจูบแต่เหมือนเนี่ยอัดนักเคยเนี่ยแต่เดี๋ยวไปจุ่มคณีคือนักเคยการเวทีแต่มาดองบาดจะน่าได้กัญญาสุรดาหนึ่งลูกดรรัตน์กรอยปีกรรมที่ระบายยังบานจับสายหายจีเจลิพีในครองปัสกะกรรมส่วนส่วนใบอารามระบักลุนไอหนึ่งอย่างนั้นกรอยปีการจับสายในการเวทีระบายชิงชมจากกระเป๋าเต้ยนิ้งมีรำทามันกลัวเชื่อทานิชมาเถอบานบ่าสำคัญพอดกระทานิคือจีหมดบ่าเนี่ยประจำชีวิตด้วยนะจะไปสัวทายังมันอาจเบาทอยกรอยแต่เธอการเงียบบ่าบ่าจังสายจะทำไมบานให้มันต่อไปไงนะก็ยังก่ออยู่เฉยมาจากอันเป็นเปรตได้จังนี่คือเชียร์เอาไว้ได้จิกาจองจำมันพอดแบบชีวิตนี้ที่นึงบาทเตอร์รัตโอรุกยงเวงมีกระทาโดยเชียร์เอาไว้แต่คลายแต่ยังตลอดบานในเจกระทาต่อไปเลยอย่างนั้นวิ่งดักดอแต่จักรแต่ครูนึงสอบปิดบ่าต่อวิ่งดอในยังชุกซาบ้องดักดอแต่จักรบาทแต่มันยืดสบายเอาคนบาทกัญญานิดจะน่าได้บาทจ้าวองแบบยงคือจิตติมวยได้ยุบเล็บปีบดายบ่าจ่ายจังยมหอน้องยมเย็นมาได้เนอร์ช่วยบ่าแต่ไปเด็กนี่คือยมเปิ่งไปแต่เด็กคนไอให้ไว้ได้พิเศษคือมีซาบ่าจ่ายจังยายเต้คือจีดตีมวยได้ในขนมจองจ่ามันพลิกจ่าในขนมชาจีบบักยมบ่าจ่าจมูกไรกูจ่าบ่ายนาได้จมูกรูปยมบานกันฮะยมบานมีอารมณ์ฮะสบายดีเนี่ยบุษกรรมที่อันดิเซนทัวร์ไอเดทานเนี่ยสลับปะหรือก็การสลับปะก็ดังปีกาหลงบ้าโครงการต่อสู้โครงการที่มุ้ยเพื่อได้ยังใจใจนั้นคือยังแต่ที่ฟังก็บองบองในกองทัพดำนาจังได้ยอมเป็นทัพการของครูเนี่ยจังยิงจังดังท่าตายิงเป็นสัตว์เพียบอ่อนกังยิงดังท่ายิงไอ้เทวบาลบาทบาทกัญญาลินดาใช่ค่ะนี่คือมองก็โดยจะปลุกกอดออกนิดได้ให้อะไรได้สำคัญในช่วงกระทาเอาไว้ได้ในช่วงกระทามันไอ้เทวบาลใต้ใบเจียนในช่วงเทวบาลปวดท่านึกยังสาวไอ้ไฮเมื่อเราดึกนี้นะบางเคยเจ็บไอ้จ่าปัตย์เมียนจะแบบมวยนึกยังอาจปวดบานไฮก็เกือบคลายพอดยังกระทำบัสันดึกบางส่วนก็ไม่ประสานไหมบัสันจะตลอดตัวเฟิร์มดองเตี้ยไฮเทือกบานเลยจ่าลีไอ้ลงยูนิสโกจะน่าได้บ้างก็ไปจับสายแต่ตัวบานเนื้อกาจับอารมณ์เนื้อกาสะสู้ไปบอมปูนยังน่าคลาดได้บ้าง
យាយទៅតាពីចាប់ដើមចាក់ Ambition 03តាំងពីសប្តាហ៍ទី1បាទពីចាប់ដើមសួរឯងបាទអ្នកណាឈ្នះអ្នកណាចាញ់ហើយការដែលយើងទៅសុំគេហ្នឹងគឺខាងកម្មវិធីណែរៀបចំឬក៏យើងទៅដល់យើងគឺថាសភាពពិតៗមិនណាថាគេមិនជឿថាពួកខ្ញុំទាំងអស់គ្នា6រូបហ្នឹងអាចសុំគេធ្វើដំណើរដល់គ្មានថាវិការមករៀបបានទេបាទហើយដូច្នេះហើយបានជាកម្មវិធីរបស់យើងខ្ញុំបានអញ្ជើញតារាគ្រយុរាល់បេសកកម្មវគ្គនីមួយៗជូនដល់លោកអ្នកដើម្បីលើកតម្កើងដោយសារតែបងប្អូនមួយចំនួនគាត់នៅតែឆ្ងល់គាត់នៅតែសួរថាតើការសាកសុំផ្លូវការសុំការធ្វើដំណើរពីបងប្អូននោះជាការរៀបចំទុកឬមួយយ៉ាងណាដោយសារតែឃើញសុំឡានបានសុំបានហើយរីឯម៉ូតូវិញគឺសុំប្រជាជនហាក់ដូចជាឈរចាំតែតើពិតយើងអត់អាចកាត់យកត្រង់កន្លែងដែលយើងសុំអត់បានការឈរក្រោមកម្ដៅថ្ងៃរបស់សិល្បករសិល្បករនេះការសំពះសុំគ្រប់គ្នានោះទេប៉ុន្តែយើងបានកាត់ត្រង់កន្លែងដែលសុំបានសុំបានដើម្បីពេលវេលារបស់យើងខ្លីបាទគួររំលឹកទៅកាន់សប្តាហ៍ទី1ដែលបេសកកម្មនៃកម្មវិធីរបស់យើងខ្ញុំបានចេញពីទីក្រុងភ្នំពេញហើយធ្វើដំណើរទៅកាន់ផ្លូវជាតិលេខ3គឺទៅកាន់ខេត្តតាកែវនៅសប្តាហ៍នោះកញ្ញានាតគឺបានទៅដល់គោលដៅលេខ1មុនគេហើយប៉ុន្តែត្រូវបកមកវិញរហូតធ្វើឲ្យតំណែងលេខ1ត្រូវបានផ្លាស់ប្ដូរទៅកញ្ញាសូរីដាវិញអ្វីដែលប្រជាជនរបស់យើងគាត់មានការចាប់អារម្មណ៍ហើយមានការភ្ញាក់ផ្អើលមែនទែននោះគឺត្រង់កញ្ញានាតនិងលោកសេរាឡើងចុះភ្នំពីរដងបាទយ៉ាងណាដែរនៅក្នុងសប្តាហ៍នោះមូលហេតុអីបានតែយើងឡើងចុះពីរដងហើយពេលនោះហត់យ៉ាងណាដែរបាទហត់បងនិយាយទៅថ្ងៃនោះគឺមើលទៅពួកខ្ញុំលឿនពេកបងចាំបានមើលវិញ្ញាសាវិញ្ញាសាបាទមើលដែរប៉ុន្តែគាត់ថាអត់បានចាប់អារម្មណ៍គាត់ថាបញ្ញាពេកគាត់ឃើញក្រុមកញ្ញាដួងសូដាគឺគាត់ទៅមុនណៃដល់ពេលអញ្ចឹងយើងបញ្ញាផ្លែកចាញ់គាត់បាទចាអូម៉ាយអ្នកទួអំទួអំអឺឈុនឈុនអេងខ្ញុំឈុនអេងអេងចាហ្នឹងហ្នឹងអំឡាអបងអំមានគេដាក់ឲ្យយេសានឹងដែរហ្នឹងដល់ដាក់ផ្ទះខ្ញុំក៏មិនឲ្យដាក់ដាក់ហ៎អូតាលេលេជួយហៅជានេះនេះតាតាតាទៀតទៀតតែដូចលោកមានអីទេខៃដីខៃដីអត់មានទេតោះទៅអូអូក៏មានខ្ញុំនិយាយតាមអូមែអូអូទៅអូអូអរគុណច្រើនអូអរគុណបេក្ខជនត្រូវឡើងទៅលើភ្នំកម្ពស់380ម៉ែត្រដើម្បីមកជួបមនុស្សដែលកំពុងរង់ចាំអរគុណលីនេះទៅវិញបងអរគុណច្រើនបងដែលបងជួយមកដល់ខ្ញុំណាបាទបាទអរគុណហេយ៉ូវូអបអរសាទរអ្នកទាំងពីរបាទបាទអបអរសាទរអ្នកទាំងពីរដែលបានមកដល់គោលដៅសំខាន់បាទអរគុណហត់ហត់នោះហូបទៅហត់ទៀតតែទោះយ៉ាងណាក៏ដោយស៊ូអរគុណសម្រាប់ត្រូវការពិនិត្យមើលលក្ខខណ្ឌរបស់អ្នកទាំងពីរឲ្យបានគ្រប់គ្រាន់ទើបអាចប្រកាសលទ្ធផលបានមួយវិញទៀតអ្នកទាំងពីរត្រូវទៅរកបាទក្បាលព្រំដែលបានកប់នៅក្នុងដីនៅក្នុងភូមិអ្នកស្រុកក្រោយពីអ្នកទាំងពីរបាទធ្វើការចាប់នៅទីទាំង4ហើយអ្នកទាំងពីរបានយល់សារជាបន្តអូ my god ទេព្រោះក្បាលព្រំយើងកាយដីទៅរកឃើញកាយដីឲ្យទៅអត់បានឃើញតាតពូ My god បងម្ដងទៀតយើងខំបាត់ហើយបងអើយក្បាលព្រំបាទហើយដូចជាអ្នកទាំងពីរទៅត្រឡប់ទៅរកក្បាលព្រំម្ដងទៀតតាមវិសាអឺតាបងចឹងខ្ញុំសុំម្ដងទៀតបងណាទាំងពីរដោះស្រាយគិតធ្វើម៉េចទៅត្រង់បងលើខ្ញុំចោះ template ទៅម៉េចខ្ញុំចាំ template ហើយចោះកើតទេហត់ណាសម្រាប់ចិត្តបានច្បាស់កុំឲ្យទៅនិយាយតាមចឹងមកបងតាប្រមលើមិនទៅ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 តាតាមួយលឿនដែរតាតាតាចាំចាំទៅទៀតហ្នឹងណានេះប
ôi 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 មកគុណអរមកគុណអរគុណច្រើនអំតាំងពុតនៅថ្ងៃនោះអ្វីដែលយើងចាប់អារម្មណ៍មិនដឹងថាបងប្អូនបានទស្សនាចាប់អារម្មណ៍ឬទេព្រោះអីកញ្ញានៀតគឺជាបៃកានារីមួយដែលគាត់នៅក្នុងពេលនោះគាត់ហាក់ដូចជាមានការមាននៀតថាចង់ត្រឡប់ទៅវិញចង់ឈ្នះហាក់ដូចជាអំហិច្ឆតានៃការចង់ត្រឡប់ទៅវិញរបស់គាត់នឹងគឺខ្លាំងជាងសេរានៅបងកាមេរ៉ាម៉ានទៀតបងកាមេរ៉ាម៉ានអត់ថាទៅមកគាត់សុំចង់ចាញ់ហើយគាត់ថាអត់ទៅទេអត់
ំពេលដែលអារម្មណ៍ចង់ឈ្នះអត់គិតថ្ងៃហត់ទេប៉ុន្តែបងកាមេរ៉ាម៉ាន់ត្រូវធ្វើយ៉ាងណាតាមយកប្លង់ឲ្យបានទោះបីជាគាត់ត្រូវក្រាបនៅដីគាត់ទៅឡើងលើដើមឈើគាត់ទៅរត់ទៅមុខអ្នកទាំងអស់គ្នាអញ្ចឹងមានន័យថាកាមេរ៉ាម៉ាន់គាត់ជួបនៅរឿងដែលលំបាកដែលជាបេសកកម្មមួយសម្រាប់ពួកគាត់ដែរហើយខ្ញុំជឿជាក់ថាគ្រប់ក្រុមទាំងអស់តែងតែអរគុណនឹងមានមនុស្សចេតនាជាមួយនឹងបងបងកាមេរ៉ាម៉ាន់ដែលគាត់ខំប្រឹងប្រែងមែនទែនដើម្បីអ្នកទាំងអស់គ្នាបាទដល់ពេលឡើងលើបងយល់ថាគាត់ក្អួតបងកាមេរ៉ាម៉ាន់គាត់ថាគាត់ឡើងចុះគាត់ហត់ពេកក្តៅផងអត់ទឹកញ៉ាំហើយបញ្ញាំទៀតបាទសម្រាប់ចិត្តអត់ចុះគាត់ថាអត់ចុះទេសេដាអូនឯងមិនបាច់ចុះទេទៅចុះទៅធ្វើអីទៀតឥឡូវអូនឯងមើលម៉ោងម៉ាន់ម៉ោង 7:01 ហ្នឹងគាត់ថាបើចុះគណៈលេខ3ដែរនេះលេខ3ដែរបងតួបានលេខ3ក៏ខ្ញុំអស់ចិត្តដែរព្រោះខ្ញុំបានធ្វើគ្រប់ងារសាទាំងអស់បាទខ្ញុំថាអីតែខ្ញុំ 7:01 ចិត្តខ្ញុំមិនដឹងគាត់ព្រោះគាត់គាត់អស់ហើយគាត់ខ្ចោលមិនដឹងអីបងគាត់អស់ហើយខ្ញុំថាព្រះរាល់ឯងទៅបកទៅមកខ្ចោលបាទតែ 7:01 ចង់ទៅសួរគេបងមានផ្លូវកាត់អត់មានឡានឡើងអត់ឡានឡើងតែស្មាននេះអស់ហើយមានកោយន់អត់អឺឡើងស្មានដល់ថ្មគេចុះទៅវិញអស់ហើយចុះបងម៉ូតូម៉ូតូណាឡើងបានអូនអូយបងអើយទៅមិនទៅក្នុងចិត្តអីដល់ពេលបងបងសួរម៉ែថាអឺអានេះចង់អានេះចង់ចង់ហើយបាទអ្នកចង់ចង់ឲ្យកាមេរ៉ាមួយទៀតបាទចាមានកាមេរ៉ាមួយទៀតកាន់ឲ្យចាអូយបងហើយចិត្តមានអារម្មណ៍ថាហត់ទេសុបាយចិត្តបាទសុវឹងហ្មងបងចុះដូចជ្រួចចុះដូចជ្រួចបាទព្រោះអីខ្លាចថាមានបញ្ហាកុំឲ្យក្រុមការងាររបស់យើងបានគិតថាប្រសិនបើកាមេរ៉ាមិនអត់ព្រមចុះទេខ្លាចបែកជននឹងបែកនេះបន្ទោសថាចាញ់មកពីកាមេរ៉ាមិនអត់ចុះអញ្ចឹងក្រុមការងាររបស់យើងគណៈកម្មការក៏បានសម្រេចចិត្តថារកកាមេរ៉ាមិនថ្មីឲ្យពួកគាត់អញ្ចឹងបានទៅចុះពីលើភ្នំយើងអត់មានប្លង់យកទេតែពេលឡើងភ្នំយើងឲ្យកាមេរ៉ាឡើងមកតាមមួយទៀតបាទពេលនោះគឺកញ្ញានាតនិងលោកសេរ៉ាត្រូវចុះពីលើភ្នំម្ដងទៀតដែរប៉ុន្តែពេលឡើងមកយើងសម័យសម័យថាទាំងអស់គ្នាមិនគិតដូចខ្ញុំមិនអញ្ចឹងប៉ុន្តែយើងឡើងមកយើងគិតថាយើងសុំឲ្យតដល់លើឯងយើងចុះមកវិញចប់ឲ្យមិនអញ្ចឹងបាយជិះត្រូវចុះបកទៅប្រហែលជាប្រមាណគីឡូទៀតនេះទៅដល់ភូមិដូចជា7គីឡូពីភ្នំចសោទៅផ្ទះអ្នកភូមិហ្នឹងគឺជា7គីឡូបាទហើយម៉ូតូអត់មានសាំងទៀតមានសាំងទៀតនឹងទៅសុំបងស្រីដែលកាលក់សាំងហ្នឹងអូសុំអ្នកលក់សាំងទៀតនឹងសុំអ្នកលក់សាំងគាត់បានគាត់ឲ្យមកកូនដបដែរបាទចាក់ប៉ុន្តែគាត់ថាខាងកាមេរ៉ាគឺគាត់បានថតពេលដែលខ្ញុំសុំសាំងគាត់ចាក់ឯងបើសារដែលកាមេរ៉ាគាត់ទៅមុខបានដែរដល់ពេលទៅដល់ហើយត្រឡប់មកវិញទៀតមកវិញហើយខាងកាមេរ៉ាគឺគាត់បងបានផៃជាបាទតែកដាដែរគាត់ថាអូយទៅលេងវិញបងទៅលេងវិញគាត់ជិះតែកដាផ្លូវមកហើយគាត់ឲ្យឲ្យខ្ញុំនឹងកាន់កាមេរ៉ាឡើងទៅលើទៀតបាទចាឲ្យខ្ញុំយើងលុបភ្នំវិញម្ដងទៅដល់ឃើញមកស្គរឯណាបាទទៅដល់លុបភ្នំអូយគេមកដល់អស់ហើយក្បៃលោកចាញ់តែដើរមួយមួយយឺយឺបាទលេងស្គរគាត់ថាអំអំមានសួរអំដែរសាំងសាំងអរបាត់ជារមាន់ទី7ណ៎ណាអំអើអានេះខលគាត់សួរហេរត់បណ្ដោយប្រឹងលឿនមិនលោកយូនីស្កូនឹងកញ្ញាប៉ូលីដាតាមពិតទៅគឺមកដល់មុនកញ្ញានៀតបាទមកដល់ខ្ញុំដល់ទៅមិនដឹងថាគាត់បាញ់បាញ់តែមកដល់ក្រោយវិញហើយទីប្រុសបានថាពេលនឹងមូលហេតុអីបានជាយើងមកដល់ក្រោយគាត់វិញអឺពេលនោះខ្ញុំកំពុងតែសួរលោកតាទាំងពីរអ្នកហ្នឹងខ្ញុំដឹងបាទព្រោះថានៅខាងស្ដាំដៃទេប៉ុន្តែមើលទៅដូចជាស្ងាត់បាទអត់មានឃើញមនុស្សទេហើយខ្ញុំឃើញអានិតជាមួយសេរ៉ាមកពីខាងឆ្វេងដៃខ្ញុំឡើងពីលើភ្នំមកដែរខ្ញុំថាពីរអ្នកនឹងប្រហែលជាវង្វេងផ្លូវហើយប៉ុន្តែដៃគូខ្ញុំនេះគេពេលនោះគេភ្លេចគិតជាគូបច្ចេកញគិតថាជីវិតភ័ក្រគេសួរថាអានិតនេះណាសក្តោហើយណាអានិតគេនៅរៀបរាប់សួរមកថាបែកគ្នាអញ្ចឹងណាថាវាដូចបែកគ្នាស្នោពតអញ្ចឹងបាទជួបគ្នាលើភ្នំហ្នឹងតែខ្ញុំឡើងកន្លែងសួរអញ្ចឹងខ្ញុំក៏ខ្ញុំនឹកថាអានិតមួយសេរ៉ាប្រហែលជាវង្វេងផ្លូវហើយបាទហើយគាត់នេះគេដើរជិតខ្ញុំគាត់ថាលឺថា
còn lưu thằng nhôm xua mặt ha lúc ta lại cứ sát bộ đá nơi nát anh biết trề tới nhôm có trề đại nhôm tới con đại bàn tay còn trong người khác còn thằng cất thằng cất thằng từ ba hai ba tới nhôm bây giờ mới đo muốn ở bàn ba trái đá cứ nhôm còn đây từ trái như thế này chừng tới ở trà bà làm bốn nít cái bàn mà đo từ bố cái bàn bạc nhôm mà chỉ hiện tiếp đo trái bàn tay ở ở bạc bây giờ quan trọng lắm vậy tới nhôm này bọn bạn đặt trả lời cất thằng của làng phnom nưng xua xua nè này quạt lụi lụi nó tam phnom nưng thắng bom mình khơi nhở cầm xem xem quạt làng oi bom làng oi mà anh khỏi kêu hai pi cu làng oi đập bay chăng mẹ cả nã đầy nhom làng phnom nưng cứ nhom làng tam tần á của đại thắng á bom cất thắng luôn anh bắt con chạy ba lịch bay chăng làng tam tần á hay ắt cất thả nết cho tơ mà đong kia đây ắt cất đây hay cất thả luôn anh ba lịch bay vậy đập bay chăng thưa anh mui mui chăng tơ chắp bà rom và tam nưng nè từng pi đi ban phá áp quạt thả lại tết cho ចូលទៅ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 
ើនឹងលោករដ្ឋវិញនៅក្នុងសប្តាហ៍ទី1បេសកកម្មត្រង់ណាដែលគេថាពិបាកនឹងចងចាំជាងគេបំផុតក៏ប៉ុន្តែសម្រាប់យើងទាំងពីរអ្នកនេះបើសិនជានិយាយពីដេប៉ាចេញមកតាំងពីភ្នំពេញទៅបាទនាងខ្ញុំមានជំនឿហ្មងព្រោះអឺចង់និយាយថាទឹកមាត់យើងប្រៃហ៎សុំទៅខាងណាក៏គេប្រជាជនលោកសុបាយចិត្តនឹងជួយហើយមិនសូវជាបានត្រូវការបដិសេធទេជួនកាលគាត់ត្រូវជូនយើងដាក់ត្រឹមគីឡូរ៉ូលេខ28អញ្ចឹងដល់ពេលយើងសម្រោះសម្រួលនៅក្នុងឡានពេកទៅគាត់ជូនទៅដល់38ដល់គោដៅចាតែហើយយើងមានការសម្រោះសម្រួលប៉ុន្តែញានខ្លាំងជាងគេហ្នឹងគឺវិញ្ញាសារោគក្បាលព្រំនាងខ្ញុំឡើងសឹងរោមមុខអ្នកដាក់ទៀតសង្ស័យតាំងសង្ស័យតានេះគេដឹងសង្ស័យតាហូបអីបងក្បាលព្រំទុកឲ្យវិធីកននឹងកោដៅមើលខ្ញុំបងមានតែកន្លែងបងនេះសង្ស័យនេះទៀតមើលបងនេះអូខ្ញុំសង្ស័យនោះបងនោះឃើញដូចប៉ះប៉ះអីគេមិញបងសង្ស័យនោះនោះមួយទៀតអត់ដែរនោះមួយទៀតអាយជួយស៊ីមួយបានក្បាលព្រំនឹងមិនវិញណាព្រំបើយន់នោះអូអស់ហើយយើងជិះកាត់ទៅសើអ្នកដែលគាត់រៀបចំកម្មវិធីហ្នឹងដាក់រេដាដាក់ទៅកម្មវិធីនឹងត្រឡប់មកវិញនៅក្នុងពេលបន្តិចទៀតនេះយើងនឹងត្រឡប់មកវិញជាមួយនឹងរឿងរ៉ាវជាបន្តទៀតនៅក្នុងពេលបន្តិចទៀតនេះឥឡូវនេះសូមសម្រាប់មួយផ្លែតសិន